អាប់អូនឡងនេះមកជាទៀតហើយចាំបន្តិចទៀតខ្ញុំបាត់អង្គគេយ៉ាងម៉េចទៅតាំងតាំងអញមកជាទៀតហើយមកជាទៀតហើយលបងចាប់មិនការប្រកួតយ៉ាងម៉េចដែរមិនឲ្យអស់សង្ឃឹមនោះទេខ្ញុំបានឈ្នះប្រាក់ពេលនេះគឺបានយកមកវិញហើយនេះណែអាយ៉ាមិនអន់ទេសំណាងល្អដែលអញឲ្យប្រាក់ខ្ញុំថ្មីថ្មីនេះកំពុងត្រូវការល្មមបងធំអានៅក្នុងរាជវាំងមានដើម្បីអាចនឹងឲ្យពួកយើងចាយទេអើយអញមិនយល់នោះទេខ្ញុំប្រាប់អញចុះនៅក្នុងរាជវាំងនេះត្រូវការប្រាក់រហូតមកសម្ិញបកុំតែខ្ញុំយកប្រាក់សុកប៉ាន់លោកអាម៉ាត់លីអញ្ចឹងខ្ញុំវិវោហើយមកសល់មិញមិញក្រាញ់ព្រះអង្គទុំលក់ថាំងពីយូរមកហើយហាព្រះអង្គតូចនោះព្រានារីខ្លាំងណាស់មិនអាចទៅដល់សារតែបងប្រាក់ខ្ញុំឲ្យកន្សែងសោតដែលបានលៀបឆ្នាំសម្រាប់មួយមកខ្ញុំខ្ញុំលុចដាក់ចាប់ខ្លួនចូលទៅក្នុងដំណាក់សណ្ដំព្រះអង្គតូចនោះឲ្យសម្លាប់មិនអញ្ចឹងមិនងាយស្រួលយ៉ាងនេះទេបងសណ្ដំព្រះអង្គដល់សម្លាប់ហើយអរនេះបប្រងដឹងនោះលោកអាម៉ាត់លីហើយនិងលោកអាម៉ាត់នៅផ្នែកកងងារពីរអ្នកនោះប្រកាសជាត្រូវស្លាប់ទាំងអស់នឹងរឿងនេះក្រៅពីខ្ញុំហើយនឹងបប្រខ្ញុំហើយគឺអញទេដាច់ដឹងអ្នកផ្សេងមិនដឹងទេលោកបងលោកបងមិនគួរណាប្រាប់ខ្ញុំទេធ្វើឲ្យខ្ញុំពិបាកទាំងសងខាងនោះទេបើទូថ្វាយដល់ព្រះអង្គនោះគ្មានអ្វីថាសច្ចៈនោះទេខ្ញុំមិនមែនតែធ្វើបាបព្រះអង្គទេគឺខ្ញុំដើម្បីការពារខ្លួនឯងអេអញកុំក្បត់នឹងខ្ញុំព្រោះតែព្រះអង្គរបស់ឯងឯសោះណាបាបបែបនោះមែនអញ្ចឹងខ្ញុំនឹងកាត់ផ្តាច់ទំនាក់ទំនងជាមួយឯងហើយបងធំមិនមែនខ្ញុំថាបងនោះទេបងធ្វើព្រះប្រដាស់ពេកហើយបើសិនជាកុំតែខ្ញុំជួយនិយាយពីល្អល្អនៅចំពោះព្រះភ័ក្រព្រះអង្គបានហើយបានហើយអញ្ចឹងខ្ញុំក៏ដូចគ្នាដែរបើខ្ញុំមិនមែនដើម្បីឯងទេខ្ញុំមិននឹងស្ដាប់សម្ដីអាំងប៉ៃចូលរៀនជីវាំងទៅថ្មីត្បិតតែក្បាច់កូនខ្ញុំមិនប្រកែតែខ្ញុំចេះក្បាច់សម្រាប់ខ្លួនខ្ញុំអាចជួយខ្លួនបានខ្ញុំគឺធ្វើដើម្បីឯងឡូសូមអនុសិទ្ធចាត់ធររបស់លបងចំពោះខ្ញុំទោះយ៉ាងណាក៏ដោយក៏ត្រូវការពីសមត្ថភាពលបងដែរប៉ុន្តែពួកជាងគឺនិយាយគ្នាមុនបងមិនអាចធ្វើរឿងបែបនេះហួសហេតុពីនោះទេជាពិសេសគឺมันអាចធ្វើបានព្រះអង្គបើមិនចឹងទៀតនោះសូមឲ្យតែខ្ញុំក៏មិនអាចការពារបងបានដែរអេទុកចិត្តចុះតាមប៉ັດមនុស្សខ្ញុំនេះគឺខ្លាចស្លាប់ខ្លាំងណាស់ម្យ៉ាងទៀតខ្ញុំមិនអាចនាំទុកដល់អាប្អូនឡងរបស់ខ្ញុំទេនៅតែបងធំជាងបានរបស់ឯងដល់ប្រមាណអញ្ចឹងបងធំនៅពេលជួបដណ្ដើមជាមួយព្រះអង្គនោះជឿថាត្រង់ជាមិនដែរទេព្រះអង្គតូចនេះអាវ៉ាសែបន្តិចព្រះនារីបន្តិចតែមនុស្សមិនអន់ទេក៏អនុគ្រោះចំពោះខ្ញុំណាស់ដែរសំខាន់ជាងគេគឺគេប្រកាសផឹកស្រានឹងលេងល្បែងណាស់ខ្ញុំប្រាប់ឯងមើលមនុស្សម្នាក់បាច់ច្រាក់ពេលផឹកស្រានឹងលេងល្បែងរបស់គេល្អនោះជាទូទៅមនុស្សម្នាក់នេះមិនអាចអាក្រក់ដល់ណាទេមិនដែលមានអ្នកណាវាយតម្លៃព្រះអង្គនោះទេបើសិនជាប្រងសន្តាប់លឿននោះប្រកាសជាគួរឲ្យចាប់អារម្មណ៍ហេខ្ញុំប្រាប់ឯងនេះគឺជាពាក្យខ្សត់ខ្សៀវឯងមិនអាចប្រាប់ដែលផ្សេងបានទេខ្ញុំដឹងអានក្បាំងរៀបពូជាងជីសេចក្ដីបង
បន្តិចទៀតពេលធ្វើការនោះខ្ញុំទៅចាត់ការឲ្យសៀជីហុងហើយអ្នកកូនចាស់របស់គេមើលទៅអ៊ូអ៊ីឈីដូចជាមិនចេះក្បាច់គុណប្រមាណទេប្រកបឲ្យបងនេះត្រូវហើយចាប់ចោលចាប់មេមុនឲ្យតែពួកយើងបង្ក្រាបអ៊ូអ៊ីឈីបង្ខំឲ្យគេប្រគល់ភារកិច្ចស្ដេចចុងលីចេញមកគឺប្រកាសជាអាចការពារបានហើយចាំបន្តមកទៀតសម្រាប់គេចោលទៅហេតុអីត្រូវសម្រាប់គេចោលធ្វើបាត់តែគេជាកូនប្រុសរបស់អ៊ូសាន់គួយតែគេជាសភាពបរិដមានចិត្តស្លូតបូតម្នាក់អ៊ូអ៊ីឈីត្រូវតែស្លាប់គេស្លាប់បាត់កូនសោលេខ1ក៏បាត់ទៅដែររឿងអ៊ូសាន់គួយនៅរាជការប្រកាសជាសង្ស័យគ្នាទៅវិញទៅមកប៉ុន្តែបើពួកយើងធ្វើបែបនេះមែនតើអាចអាក្រក់ពេកទេសេចក្ដីបងកុំភ្លេចពីកិច្ចការធំរបស់ពួកយើងចង់ធ្វើកិច្ចការធំមិនអាចមានចិត្តមេត្តាជាដាច់ខាតសាររបស់ខ្ញុំនៅនាងអ៊ីហ៊ួនយប់ណាស់ទៅហើយដល់ពេលទៅកាលាបន្ទុំរបស់ព្រះអង្គហើយអេឆាប់សិនលោកកម៉ាត់លីអឺអានាខអង្គហើយនឹងកន្សែងសាររបស់ខ្ញុំនោះនៅនាងអ៊ីហ៊ួនយ៉ាងណាក៏មិនប្រាកដដែរខ្ញុំបានឲ្យពួកទាសាយកទៅបោកអ៊ុតហើយកំអីខ្ញុំត្រូវប្រាកន្សែងសោតនោះទៀតលោកកម៉ាត់លីលោកដឹងហើយនៅនាងអ៊ីហ៊ួននាងកំពុងតែនិយាយអីខ្ញុំស្ដាប់មិនយល់ទេប៉ុន្តែមុនពេលនឹងចូលរាជវាំងពុកនាងគួរតែធ្លាប់បង្រៀននាងពេលចូលមកក្នុងរាជវាំងហើយគឺត្រូវតែនិយាយស្ដីតិចតិចគ្រប់វិន័យនាងគួរតែយល់ហើយលោកអាម៉ាត់នេះលោកមិនមានចេតនាចុះកន្សែងខ្ញុំទៅទេដឹងនៅពេលបម្រើដល់ព្រះអង្គអ្វីក៏មិនអាចយកទៅបានដែរនេះជាវិន័យនៅក្នុងរាជវាំងមនុស្សទាំងអស់គឺត្រូវតែគោរពតាមវាវោហើយលោកនេះចាប់ហើយនាំគ្នាតាំងស្មារតីឡើងទៅប្រយ័ត្នឲ្យមែនទែនស្ដាប់ឮហើយនៅលឿនឲ្យមាត់ឈត់បន្តិចអ្នកណាគឺអ្នកណាគឺ
ភាពប្រែប្រួលហើយក្រៅពីពួកយើងហើយនៅមានមនុស្សមួយក្រុមទៀតចង់ធ្វើការដោយសម្ងាត់ពួកគេនៅសំណាក់ខាងក្រោយវាយគ្នាហើយពួកគេជាអ្នកណាតើមិនច្បាស់ទេតែគោលដៅរបស់ពួកគេគឺខុសពីពួកយើងពួកគេដូចជាគ្រាន់តែប្លន់ទំនិញតែប៉ុណ្ណោះក្នុងក្បួនរទេះក្រៅពីសំភារៈរបស់ស្ដេចចុងលីហើយនៅមានអំណោយជូនដល់ពួកអភិជនច្រើនទៀតអញ្ចឹងពួកគេគួរតែជាចាំងប្លន់ក្នុងពិភពមនុស្សធម្មតាហើយបើពួកគេគ្រាន់តែប្លន់ត្រប់អញ្ចឹងពួកយើងអាចមិនខ្វល់បានតែខ្លាំងតែពួកគេមិនចែកសោះខ្មៅយកសំភារៈរបស់ស្ដេចចុងលីទៅអស់នោះមែនហើយស្ថានភាពនៅពេលនេះមានតែឲ្យពួកយើងចេញមកជួយតែប៉ុណ្ណោះឡោះអញតែមិនទៅបោះនៅទីនេះរកវិធីដាក់អូអ៊ីឈីងឲ្យភ្ញាក់ឲ្យគេប្រាប់ពីសំភារៈរបស់ស្ដេចចុងលីតានៅលើរទេះមួយណាឡោះនៅនឹងឈានអីមិនក៏នៅនឹងទីនេះអញ្ចឹងអ្នកប្រអងមានចៅមួយក្រុមកំពុងផ្លាន់តំណែងបងប្រុសខ្ញុំអានទៅជួយដាល់មីកងស៊ឺហើយខ្ញុំខៃលោកនៅក្រុមបន្ទុកគ្មានលឺសម្លេងអីសោះខ្លាចលោកមានអបតវៈហេតុហាត់នេះក៏មកមើលតែពួកចៅមានគ្នាច្រើនណាស់ខ្លាចតែមិនអាចការពារទ្រព្យសម្បត្តិទាំងអស់បានមិនដឹងថាក្នុងចំណោមប្រទេសតំណែងទាំងនោះមានអ្វីដែលត្រូវការពារឲ្យយើងការពារជាពិសេសទេមានតំណែងមួយប្រទេសដែលមិនអាចឆ្លោះឆ្លួយបានច្បាស់ខាងខ្ញុំគ្រប់ជឿក្បាលណាស់អ្នកប្រងអ៊ុំពួកចាស់ទាំងអស់នោះមិនត្រឹមតែប្លន់ត្រប់ទេតែចង់ដុតទេសំណាក់នេះចាស់ទៀតខ្ញុំគ្រាលោកចេញទៅសិនចុះឡោះម៉ាជួយព្រាមជប់ព្រាមអ្នកក្លាហានទាំងអស់ពួកលោកចង់បានទ្រព្យសម្បត្តិប៉ុណ្ណោះមិនចង់បានសម្លាប់មនុស្សធ្វើអីទេតំណែងប្រមាថប្រទេសនេះសុទ្ធតែមានប្រាក់កែកលតមានតម្លៃពួកលោកអាចយកទៅបានតែតំណែងមួយប្រទេសចុងក្រោយនោះធ្វើត្បិតតែមិនសូវមានតម្លៃតែនិយាយចំពោះខ្ញុំមានអត្តន័យយ៉ាងពិសេសពួកលោកយកមានប្រាក់កែកលទៅនេះទៅគឺទុកហប់មួយនោះឲ្យខ្ញុំចាំមិនដែរជុលព្រមអ្នកប្រុសទី2អពុកគេទៅចុះទ្រព្យសម្បត្តិក្រាន់តែជារបស់ក្រៅខ្លួនចាំបាច់ធ្វើឲ្យមានការកាប់សម្លាប់ទៅអីនាងមិនអីទេខ្ញុំមិនអីទេណែណែនាងគិតយ៉ាងម៉េចដែរយប់នេះគ្មានកន្សែងដៃលោកអាម៉ាត់លីម្នាក់នេះប្រកាសជាមើលដឹងថាកន្សែងដៃរបស់ខ្ញុំមានឆ្នាំសណ្ដំ
ខ្លាចជាប់ពាក់ព័ន្ធហើយប្រអងកំចោលមកអីនេះចមបើគ្មានល្បិចកលនាងប្រើដាក់ជើងការពីជប់មុនជើងនឹងលើកលែងឯនេះណាទីនាងក្បន់អំពីសច្ចៈមុននេះនាងក៏មិនទូយើងអសោះអេឆាប់ឆាប់សិនមិនក៏ដឹងថាពីជប់មុនខ្ញុំម្ចាស់លែងល្បិចដាក់ព្រះអង្គគេឡងសានប្រាប់ព្រះអង្គមែនទេឡងសានចង្រៃនេះអ្វីក៏ប្រាប់ព្រះអង្គដែរខ្ញុំមិនចាំខ្វល់គេទៀតទេនាងឈប់បន្ទោសគេទៅបើមិនបានគេជួយទេនោះខ្ញុំមិនងាយនាងអត់លុកបែបនេះទេអេឆាប់សិនចាំមិនហ្នឹងចាំប្រកួតក្បាច់គុណជាមួយយើងឡោយើងប្រកាសជាកម្ដរនាងយើងមិនឲ្យអង្គរជួយយើងនោះទេមកឆាប់សិនព្រះអង្គព្រះអង្គដឹងថាហេតុអីខ្ញុំមិនចាំមិនប្រមអំរាត្រង់ទេទ្រព្យសម្បត្តិគឺងាយរងនោះទេប៉ុន្តែមនុស្សដែលមានចិត្តស្មោះត្រង់គឺមិនងាយនោះទេអញ្ចឹងនិយាយមនុស្សដែលស្រឡាញ់ហើយមែនទេមិនខុសទេខ្ញុំមិនចាំមានមនុស្សដែលខ្លួនឯងស្រឡាញ់ហើយម្យ៉ាងទៀតមនុស្សម្នាក់នោះព្រះអង្គក៏ស្គាល់គេដែរគេគឺឡុងសានឡុងសានក្រែងគេជាប្អូនប្រុសរបស់នាងថ្មីត្បិតតែអញ្ចឹងតែប្រុសស្រីខុសគ្នាខ្ញុំមិនអាចទុកគេជាបងប្អូនដែលស្មោះមែនទេម្យ៉ាងទៀតខ្ញុំមិនចេះស្រឡាញ់គេតាំងពីដំបូងម្ល៉េះព្រះអង្គបើព្រះអង្គចង់ចាប់បង្ខំនោះអញ្ចឹងខ្ញុំម្ចាស់មានតែបដោះស្លាប់ដើម្បីរក្សាខ្លួនដើម្បីឡុងសានប៉ុណ្ណោះនាងព្រមស្លាប់ជាមួយគេមិនខុសទេព្រះអង្គឡុងសានជាចំណិតរបស់ព្រះអង្គតាំងពីបរាណមកព្រះអង្គដោះឆ្លៀសវៃមិនអាចដណ្ដើមស្រីរបស់កូនចៅខ្លួនឯងទេម្យ៉ាងទៀតនឹងបំពេញបំណងទៀតផងម្យ៉ាងទៀតព្រះអង្គមានស្រីស្អាត3000នាក់ចាំបាច់ប្រតកល្យានៃតូចតាចដូចជារូបខ្ញុំម្ចាស់នេះធ្វើឲ្យឡុងសានខូចចិត្តអ្វីតែជាមិនក៏នាងទាំងថាឡុងសានស្រឡាញ់នាងទេថ្មីត្បិតតែខ្ញុំម្ចាស់មិនដឹងថាក្នុងចិត្តគេស្រឡាញ់ខ្ញុំម្ចាស់ឬអត់តែរឿងរបស់ខ្ញុំម្ចាស់ហ៊ានប្រកាសនោះគឺនៅក្នុងចិត្តគេខ្ញុំម្ចាស់ប្រកាសជាមានឋានៈដ៏សំខាន់ណាស់នាងជានាងជាឈប់សិនអ្នកប្រាអូលោកឆាប់តាំងតែពាក់កណ្ដាលអាត្រីកណ្ដាលព្រៃព្រំពិតជាគ្មានសមត្ថភាពទេខ្ញុំខ្លាចទេខ្ញុំបារម្ភពីនាងនាងដើមឡើយជាអ្នកគុណនិយមដែលមានសច្ចធម៌ក្បាច់គុណខ្លាំងប្រកាសក្លាហានស្លូតបូតប៉ុន្តែក្នុងចិត្តគឺមិនគួរណាទុនខ្សោយយ៉ាងនេះទេម្យ៉ាងទៀតរូបសម្រស់របស់មនុស្សម្នាក់ស្អាតយ៉ាងណាក៏អាចចាស់ដែរពួកយើងគួរទៅតាមរូបភាពរីករាយតែមិនប្រទភាពខ្វះខាតនៅលើសម្រាប់បន្តិចក៏សោកសៅនោះទេបានតែនាងមិនស្អប់ខ្ពើមទេយកកសែងដៃរបស់ខ្ញុំបាំងសិនចុះអស់កូនអ្នកប្រុសដានៀងតាមពិតនាងគ្រាន់តែមានស្នាមតូចមួយនៅលើថ្ពាល់ម្ខាងតែប៉ុណ្ណោះ
តែតម្រង់មុខនាងគឺស្រស់ស្អាតយ៉ាងនេះគឺនាងមិនបាច់ខ្វល់ទេដូច្នេះកុំបារម្ភអីសោះអរគុណអ្នកប្រុសដែលជួយលោកនំខ្ញុំប៉ុន្តែលោកមិនយល់ទេអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតនោះมันមិនជាស្នាមរបួសលើផ្ទៃមុខនោះទេតែគឺជាខ្ញុំយល់តាមពលស្នារបួសពិតប្រកបរបស់នាងគឺនៅក្នុងចិត្តរបស់នាងបើនាងជឿខ្ញុំនោះអាចប្រាប់ខ្ញុំតាមត្រង់បានណាខ្ញុំព្រមចែករំលែកជាមួយនាងរបស់ដែលនៅលើមុខរបស់ខ្ញុំនេះគឺបន្សល់ទុកនៅពេលអាយុ9ឆ្នាំថ្ងៃនោះប្អូនស្រីខ្ញុំតាមខ្ញុំជាប់ចង់ឲ្យខ្ញុំកំណត់គេទៅលេងនៅលើភ្នំឆាប់រត់ទៅឆាប់រត់ឆាប់រត់ទៅខ្ញុំអាចយល់ពីអារម្មណ៍របស់នាងនៅក្រោមស្ថានភាពគ្រោះថ្នាក់យ៉ាងនេះពុកនាងមិនបានជួយនាងមុនតែបានជួយប្អូនស្រីរបស់នាងនេះបញ្ជាក់ថាក្នុងចិត្តពុកនាងគឺស្រឡាញ់ប្អូនស្រីរបស់នាងច្រើនជាងនេះអយុត្តិធម៌ណាសំខាន់ជាងគេគឺគេមិនមែនជាប្អូនបង្ការរបស់ខ្ញុំទេតែជាកូនចិញ្ចឹមរបស់ពុកខ្ញុំអញ្ចឹងខ្ញុំរត់ទៅយល់ពីនាងទៀតហើយក្មេងស្រីដែលមានអាយុ9ឆ្នាំម្នាក់នៅក្រៅស្ថានភាពគ្រោះថ្នាក់យានេះមិនបានជ្រើសរើសរត់គេចតែម្នាក់ឯងតែទៅវិញជួយប្អូនស្រីរបស់នាងនេះអាចបញ្ជាក់ពីភាពក្លាហានរបស់នាងក៏អាចបញ្ជាក់ថានាងស្រឡាញ់ប្អូនស្រីនាងប៉ុណ្ណាទោះគេមិនចង្គប់បកកឪពុកនាងក៏ដោយអ្វីដែលនាងគុំគុនក្នុងចិត្តនោះមិនជាស្នាមនៅលើមុខទេតែនៅពេលនោះទើបនាងដឹងថាតាមពិតក្នុងចិត្តឪពុកនាងឋានៈប្អូនស្រីនេះគឺសំខាន់ជាងកូនស្រីបង្កើតដូចជានាងនេះទៅទៀតការវាយប្រហារមួយនេះពិតជាខ្លាំងពេកហើយអរគុណដែលអ្នកប្រាប់អ៊ូជាលពីខ្ញុំយ៉ាងនេះអាខ្ញុំនិយាយរឿងដែលលាក់ទុកក្នុងចិត្តច្រើនឆ្នាំចេញមកតាមពិតធម្មតាខ្ញុំមិនហ៊ានគិតនោះទេគិតភ្លាមគឺខ្ញុំស្អប់ខ្លួនឯងហើយអញបាច់ជាអច្ឆនានឹងប្អូនស្រីអញក្រែងអញគួរតែសប្បាយចិត្តចុះភាពសុខសប្បាយរបស់ប្អូនស្រីហេតុអីក៏អញចិត្តចង្អៀតយ៉ាងនេះចឹងនេះមិនចិត្តចង្អៀតទេវាគឺជារឿងធម្មតាទេខ្ញុំជឿថាក្រៅពីមនុស្សទេហើយមនុស្សណាម្នាក់គិតថត់នៅត្រង់ចំណុចរបស់នាងក៏អាចយល់ថាពិបាកសោកសៅខ្ញុំក៏គិតអញ្ចឹងដែរអរគុណដែលអ្នកប្រុសយល់ស្ដាប់លោកនិយាយបែបនេះក្នុងចិត្តខ្ញុំបានធូរច្រានហើយតាមពិតពុកខ្ញុំជាគ្រូពេទ្យល្បីឈ្មោះម្នាក់គាត់មានរូបមន្តឆ្នាំមួយអាចផ្សំឆ្នាំរក្សាសម្រាប់ព្យាបាលរបួសដែលនៅលើមុខរបស់ខ្ញុំនេះជាគូអស្ដាយឆ្នាំទាំងអស់នោះមានតម្លៃពិបាករកខ្លាំងណាស់ហ៎ហេតុនេះតែមិនបានផ្សំវារហូតមកត្រូវការឆ្នាំអ្វីទៅនាងអាយប្រាប់ខ្ញុំបានទេថាមន្តៀងខ្ញុំអាចជួយនាងបានណាអ្នកប្រុសអាចរកបានឆ្នាំដែលមានតម្លៃទាំងអស់នោះហីម្លាក់បានទេខ្ញុំ
្ញុំជានិប្រុសទី2របស់សំណាក់ព្រះអង្គម្ចាស់ PC ក្នុងឃ្លាំងឋានៈរបស់សំណាក់អ្នកអង្គម្ចាស់យើងក៏មិនអន់ជាងឃ្លាំងរបស់រាជវាំងដែរខ្ញុំហ៊ានធានាថាល្អតាំប៉ិនអ្នកប្រុសជាអ្នកប្រជារបស់សំណាក់អ្នកអង្គម្ចាស់ភីស៊ីអ្នកប្រុសមានឋានៈថ្លៃថ្នូរខ្ញុំគ្រាន់តែជារិះសាមញ្ញម្នាក់ដែលរសាត់អណ្ដែតជាមួយបងប្រុសមានឋានៈខុសពីអ្នកប្រុសឆ្ងាញ់ណាស់តែចង់ធ្វើមិត្តភក្តិជាមួយលោកទីបិទជាឈុំតាំងពេកហើយនាងនិយាយស្អីឬមួយក៏នាងភ្លេចទៅហើយអសលមិញពួកយើងជួយសង្គ្រោះស្ត្រីពួតធម្មនៈជាមួយគ្នាហើយយប់នេះក៏ប្រឆាំងនឹងចៅប្រៃជាមួយគ្នាឆ្លងកាត់ការស្លាប់រស់ជាមួយមនុស្សចេតនាជ្រាលជ្រៅបាននាងនិយាយពីឋានៈអីទៀតនោះវាដូចជាសប្រែពេកស្មានមិនដល់ថាអ្នកអង្គម្ចាស់ទៅជាមនុស្សមានមនុស្សចេតនាដែរសោះនាងជិនអ៊ីងបាននាងទុកខ្ញុំជាមិត្តភក្តិមែនគឺជប់ហៅខ្ញុំអ្នកអង្គម្ចាស់ទុយតិចទៅម្យ៉ាងខ្ញុំជាកូនចុងក៏គ្មានសិទ្ធិស្នងឋានៈពីឪពុករបស់ខ្ញុំដែរខ្ញុំគិតថាយល់អត់ថ្ងៃក្រោយពួកយើងហៅឈ្មោះគ្នាតែម្ដងទៅអញ្ចឹងថ្ងៃក្រោយខ្ញុំនឹងហៅលោកថាអ្នកប្រុសទី2ឲ្យឆាប់ឡើងទៅមីកនស៊ឺអ្នកប្រុសទី2ទីបំផុតលោកមកវិញហើយមិញនេះជើងខ្ញុំត្រូវរបួសមិនអាចតាមពួកលោកតន់ទីអ្នកក្លាហានយាកក៏ទៅរកអ្នកទាំងពីរដែរខ្ញុំមិនដឹងទេមិញគ្រាន់តែកំណត់នាងឈៀនអ៊ីងនៅខាងក្រៅលំហែចិត្តថ្ងៃនេះអរគុណដល់នាងឈៀនអ៊ីងនិងអ្នកក្លាហានយាកជួយមិនចឹងតំណែងមួយរដេះនេះខ្លាចតែការពីម្បានទេអ្នកប្រាំមិនគួរសំទេបើពួកយើងមានចិត្តរួមដំណើរទៅហើយគឺជាមិត្តភក្តិជួយគ្នាទៅវិញទៅមកក៏ជាការគួរដែរមិនដឹងថានៅលើរដេះតំណែងនោះជាអ្វីដែរទេបើជាមានតម្លៃជាងមានប្រាក់កែវកងទៅទៀតនាងសួរប្រឹងនេះធ្វើអីទៅខ្ញុំគ្រាន់តែងឿងឆ្កប់ប៉ុណ្ណោះបាទមិនអាចឆ្លើយប្រាប់បានទេទុកថាខ្ញុំមិនបានសួរចុះក៏គ្មានអ្វីដែលមិនអាចសួរបានដែរទំនិញទំនេះគឺជារបស់អតីតស្ដេចមហាមេដែលខ្ញុំដឹកទៅរាជធានីអ្នកប្រុសទី2មេកងស៊ឺរឿងដល់ដំណាក់កាលនេះទៅហើយបើនៅតែលាក់លៀមទៀតនោះអញ្ចឹងគឺមិនសមជាមិត្តភក្តិនោះទេដើមឡើយប្រាប់បិតាខ្ញុំគិតថាចាត់កងទ័ពខ្លាំង200នាក់ការពារទៅរាជធានីតែខ្ញុំសាញថាអាចរំខានដល់ប្រជារាស្ត្រនៅតាមផ្លូវហើយនេះក៏បន្លំខ្លួនជាកងការពារទំនិញធ្វើដល់ស្ងាត់សមាមដល់ថានៅទៅជួបចៅប្រៃតដែររឿងដោះដំណាក់ការនេះខ្ញុំក៏មិនហ៊ានធ្វើដំណើរទៀតដែរជិតចូលដល់ទឹកដីសានស៊ីខ្ញុំមានតែអាចចាត់មនុស្សទៅប្រាប់មេតបសានស៊ីឲ្យគេចាត់មនុស្សមកការពារខ្ញុំចូលរាជធានីអ្នកប្រុសយកយល់ដល់ប្រជារាស្ត្របច្ចុប្បន្នអរំភើបចិត្តណាស់តែទោះបីជាយប់នេះមានអបតវហេតុក៏ពួកចាំមនុស្សចង់បានតែទ្រព្យសម្បត្តិតែប៉ុណ្ណោះពេលនេះនៅសាលមរតេះនេះនៅក្នុងផ្នែកមនុស្សធម្មតារបស់ដែលគ្មានតម្លៃបែរជាមានសុវត្ថិភាពទៅវិញចាំបាច់ឲ្យភ្ញាក់ផ្អើលដល់ពួកមន្ត្រីនៅទីនោះស្អ្វីទៅអ្នកនាងឈៀនអ៊ីងក៏និយាយសមហេតុផលដែរអ្នកប្រុសមិនបានជាដាច់ខាតធ្វើតែបន្តែទំនិញនេះគ្មានតម្លៃតែយ៉ាងណាក៏ជារិះការចេញបញ្ជាគឺច្បាស់ជាមានការប្រាស្រ័យជាពិសេសបើមានឧបតហេតុអីមិនត្រឹមតែបាត់បង់ជីវិតទេខ្លាចតែនាំទុកដល់អ្នកប្រុសនិងអ្នកអង្គម្ចាស់ទៀតផងហើយនេះក៏មិនអាចធ្វើប្រហែលបានជាដាច់ខាតគួរតែប្រញាប់ប្រាប់លោកមេតបសានស៊ីឡោះធ្វើតាមសម្ដីរបស់លោកចាស់ពួកចាស់ទាំងនេះម្នាក់ៗមានក្បាច់គុណពូកែមិនដូចជាមនុស្សធម្មតាទេ
គឺដូចជាពួកយើងយ៉ាងអញ្ចឹងឆ្លងកាត់ការបង្វឹកជាពិសេសធ្វើតែបាត់តែមុននេះខ្ញុំប្រតិកម្មវិជាគុណត្រូវរបួសក្រុមក្នុងតែចាត់ការចោះប្រេយប្រមាណអ្នកក៏មិនគួរនឿយហត់តែពួកគេបែរជាប្លន់តែទ្រាប់ចំពោះសម្ភារៈរបស់ស្ដេចយ៉ុងលីដែលអ៊ូអ៊ីងឈីដឹកជញ្ជូននោះមិនដឹងអ្វីសោះស៊ីជីហុងគឺបានឆាត់មនុស្សទៅប្រាប់មេតបសាន់ស៊ីទាំងជប់ហើយមើលទៅមិនបានប្រមាណថ្ងៃទេនឹងមានមនុស្សមួយក្រុមដើម្បីមកការពារពួកយើងចង់ចាត់ការទៀតក៏ពិបាកដែរមើលទៅនោះអញ្ចឹងនៃរបស់អញគឺត្រូវចាត់ការជាមុនឆ្លៀតពេលមេឃមិនទាន់ភ្លឺស៊ីជីហុងក៏ត្រូវរបួសទៀតសម្រាប់អ៊ូអ៊ីងយកកូនសោមាសឲ្យបានបែបនេះគឺអាចបង្កចំនួនរវាងរាជការនិងអ៊ូសានគួយហើយនេះសាប់អូនតូចរបួសក្រំក្នុងរបស់អីមិនទាន់ជាទេហើយបងវិញក៏មិនចង់សម្រាប់ជនគ្មានកំហុសដែរយកល្អពួកយើងបដោះវិធីមួយតែអញ្ចឹងបងមានវិធីអីទៅអ៊ូអ៊ីងឈីជានិស្សិតទុនខ្សែម្នាក់គ្មានបទពិសោធន៍នៅក្នុងពិភពកុនសាជប់នេះពួកយើងជឿបណ្ដឹងចោលប្រៃឲ្យគេគេបានຕົកពួកយើងជាមិត្តភក្តិហើយបងចង់ជួយទៅក្បែរគេបន្តទៀតសិបដំណឹងពីកូនសាមីពីក្នុងមាត់គេហើយនឹងយកកូនសាមីទៅមិនឲ្យគេដឹងអញ្ចឹងក៏ល្អដែរឲ្យតែពួកយើងយកកូនសាមីបានទីមួយគឺបានរិទ្ធិការប្រកាសជាសមត្ថៈអ៊ូសាន់គួយមានចេតនាលាក់បាំងមិនប្រគល់ឲ្យបើរិទ្ធិការអាចទុកអ៊ូអ៊ីងឈីនៅរាជធានីដល់ឋានៈសម្រាប់គេចោលបានអញ្ចឹងមានប្រសិទ្ធភាពជាងប៉ុន្តែមើលទៅអ៊ូឈិនឈីគឺជានិស្សិតទុនខ្សោយខ្លាចតែពិបាកនឹងចាត់ការបងមានជំនឿចិត្តទៅលើសម្ដីរបស់គេទេបងសាក់មើលសិនចុះមិញនេះខ្ញុំឃើញបងរត់ទៅអ៊ូអ៊ីងឈីបែរជាមិនខ្វល់ពីអ្វីរត់ទៅតាមបងមើលទៅគេចាប់អារម្មណ៍នឹងបងហើយអេសាប់អូនជីអញកំស្មានផ្ដេសផ្ដាសតាមឋានៈរបស់គេមិនអាចខ្វល់នឹងមនុស្សស្រីដូចជាបងនេះតែសិស្សច្បងខ្ញុំដឹងពេលធម្មតាបងបន្ទាបខ្លួនហេតុនេះមិននិយាយស្ដីក៏មិនចង់ស្រិតស្នាលជាមួយនឹងពួកយើងតាមពិតនៅលើមុខបងគ្រាន់តែមានរបួសបន្តិចអ្វីផ្សេងទៀតគឺគ្មានបញ្ហាទេបងគឺជាមនុស្សស្រីល្អឥតខ្ចោះម្នាក់ខ្ញុំមើលដឹងថាអ៊ូអ៊ីងឈីមានអារម្មណ៍ល្អចំពោះបងណាហេតុនេះបងក៏ឆ្លៀតឱកាសនេះយកកូនសៅមីសមិនចាំបាច់ចំណាយកម្លាំងបងធំបងធំបងធំហើយបានជិះមិនឆ្លើយមិនខ្ញុំហេតុអីស្រាប់ខ្វល់នឹងអញតើពួកយើងបាននិយាយគ្នាច្បាស់ណាស់មិនអស់យកអត្តកម្មរវាងពួកយើងប្រាប់ដល់ព្រះអង្គព្រះនារីទេហេតុអីក៏ឯងប្រាប់គេបងធំអយុធធម៌ខ្លាំងណាស់ខ្ញុំគឺចោលបងឡុននោះទេបងស្មានថាជប់មិញបងប្រើកន្សែងសន្តំព្រះអង្គមិនសង្ស័យទេបើព្រះអង្គមិនប្រាល្បិចចាស់ទេដូច្នេះទើបខ្ញុំទៅរត់លោអាម៉ាត់ឲ្យគេដកហូតកន្សែងរបស់នាងទុកហើយគឺជួយវល់ព្រះអង្គជួបបងទៀតស្មានមិនដល់ថាបងមកបន្ទោសខ្ញុំទៅវិញស្កាយខំលីតុងពេញមិនស្គាល់មនុស្សចិត្តល្អទេអញនិយាយនេះជាការពិតទេប្រកាសថាពួកយើងជាបងប្អូនអាចកុហកបងណាស់ទេជប់មិញផឹកស្រាទៀតហើយអត់នោះទេខ្ញុំមិននេះផឹកស្រាមិនគិតពីការងារជប់មិញគឺនៅក្នុងបន្ទប់ម្នាក់ឯងនោះទេមើលទៅអប់សុខខ្លាំងពេកក៏ផឹកបន្តិចទេមានអីទេផ្លែមានរឿងល្អអីទេនិយាយប្រាប់ខ្ញុំផងមែនជប់មិញពេលតំបន់ត្រឡប់ទៅដំណាក់ជូសៀវវិញនោះព្រះអង្គក៏ក៏ហែកចូលកលខ្ញុំមិនចាស់ស្រឡាញ់គេតាំងពីដំបូងមកព្រះអង្គបើព្រះអង្គចង់ចាប់បង្ខំនោះអញ្ចឹងខ្ញុំមិនចាស់មានតែផ្ដោះស្លាប់រសាភិបបរិសុទ្ធជន់ឡងចាន់តែប៉ុណ្ណោះហើយនេះប
បងធំពាក្យដែលទូថ្វាយដល់ព្រះអង្គជាខាពិតដែរទេខ្ញុំគឺខ្លាចព្រះអង្គធ្វើមែនតែនហេតុនេះតែខ្ញុំកុហកគេតែអាប់អូនឡើងឯងកុំយកច្រឡំឲ្យសោះបងគ្រាន់តែកុហកព្រះអង្គទេមែនហើយអញគិតមកតែបើខ្ញុំមិនយកឯងមកធ្វើជាខាលទេនោះអញ្ចឹងព្រះអង្គប្រកាសជាស៊ីខ្ញុំហើយអញ្ចឹងបងចំពោះខ្ញុំខ្ញុំចំពោះឯងពួកយើងប្រកាសជាបងប្អូនល្អហើយឯងជាប្អូនប្រុសខ្ញុំជាល្បងឯងយ៉ាងម៉េចនឹងឯងខឹងហើយហ៎មិនទេដឹងប្រហែលជាបងមិនដាច់ស្គាល់ស្នេហាទេនិយាយហើយថាមិនយល់ឬក៏បងធ្វើពុតជាល្ងីនឹងហេតុអីបានជាខ្ញុំនិយាយបែបនេះពួកជើងតាំងពីក្រែងល្អនឹងគ្នារហូតមកឯងពួកជើងជាបងប្អូននៅជាមួយគ្នាបែបនេះក៏ល្អណាស់ដែរនោះគឺជាការពីមុននៅពេលដែលខ្ញុំស្មានថាបងជាមនុស្សប្រុសទេហើយចុះពេលនេះបងជាមនុស្សស្រីវិញស្អាតយ៉ាងនេះខ្ញុំមិនអាចទូបងជាបងប្អូនភេទដូចគ្នាទេអបអនឡងខ្ញុំផ្លេចប្រាប់ឯងទៅហើយតាមប៉ិនខ្ញុំត្រាស់លើកឲ្យគេតាំងពីតូចតូចមកម្លេះហើយនេះបងក៏ស្រឡាញ់គេម្នាក់នោះហ្នឹងមែនទេដើម្បីគេសំបីទៅការបម្រើព្រះអង្គក៏មិនព្រមក៏មិនមែនដែរពួកយើងភ្ជាប់ពាក្យតាំងតែពីតូចមកខ្ញុំនឹងគេនៅជាមួយគ្នាតាំងតែពីតូចគេវិញល្អចំពោះខ្ញុំខ្លាំងណាស់ខ្ញុំក៏ជឿចិត្តគេខ្លះដែរប៉ុន្តែខ្ញុំនឹងថាការជឿចិត្តរបស់ខ្ញុំនេះគឺជាមនោសញ្ចេតនាប្រុសស្រីដែលពួកឯងនិយាយនោះឬក៏មិនមែនខ្ញុំមិនដឹងថាពេលនេះបងនិយាយគឺជាការពិតអញ្ចឹងនោះក៏ចាណាមិនថាមនុស្សជាតិណារបស់បងចំពោះគេយ៉ាងម៉េចនោះទេអញ្ចឹងបងក៏នៅរៀបការជាមួយគេទីគូនណ្ដឹងរបស់ខ្ញុំធ្លាប់មានបានខ្លាំងណាស់មានសិទ្ធិអំណាចណាស់តែក្រោយមកគ្រួសារគាត់ធ្លាក់ខ្លួនគេចង់បង្កើតគ្រួសារឡើងវិញបង្កើតគ្រួសារឲ្យចាំរៀបការពេលក្រោយហេតុនេះខ្ញុំត្រូវរងចាំគេរហូតខ្ញុំមិនអាចរៀបការជាមួយនឹងអ្នកផ្សេងបានទេឡោះខ្ញុំយល់ហើយតែព្រះអង្គស្មានថាការពិតហើយទ្រង់ប្រាប់ខ្ញុំព្រោះតែត្រូវមើលអារម្មណ៍របស់ខ្ញុំចាប់ពីថ្ងៃនេះតទៅមិនអាចកោះហៅបងទៀតទេហាប៉ិតមែនណាអេអបអនឡងល្អខ្លាំងណាស់ដាសាតែមានអបអនឡងខ្ញុំនោះទេគ្មានណាមើលថែខ្ញុំនោះទេហើយនេះនៅក្នុងចិត្តបងអារម្មណ៍មានចំពោះបងឡងខ្ញុំនេះចាស់ហាច់ណាស់ក៏ល្អជាងប្រងច្រានជាងមែនទេនោះគឺប្រកាសណាស់ពួកយើងទាំងពីរគឺឃើញគ្នាព្រាមដូចជាមិត្តចាស់បើព្រះអង្គចង់ធ្វើបងប្អូនជាមួយខ្ញុំមិនព្រមនោះទេព្រះអង្គមិនអាចរាប់អានជាមួយបងទេព្រះអង្គគឺជាស្ដេចមួយនគរមិនអាចធ្វើជាបងប្អូនធំជាមួយបងបាននោះទេរឹតតែមិនអាចរួមសុខទុក្ខជាមួយគ្នាទីក៏ត្រូវដែរតាមប៉ាត់ព្រះអង្គគួរអាណិតណាស់បងថាព្រះអង្គគួរអាណិតមែនដែរទេត្រូវហើយនេះជាលើកទី1ដែលខ្ញុំបានលើគេជាព្រះអង្គស្ដេចមួយនគរក៏ប៉ុន្តែគ្មានណាអាចទុកគេជាមិត្តភក្តិដ៏ស្មោះទេក៏គ្មានស្រីណាម្នាក់អាចស្រឡាញ់គេដ៏ស្មោះនោះដែរតែឯមនុស្សគ្នាទេថ្វាយត្បិតតែឯងមិនមែនជាព្រះអង្គប៉ុន្តែក្បែរខ្លួនឯងច្បាស់ជាមានមិត្តដែលមានចិត្តស្មោះច្រើនណាស់ក៏អាចមានមនុស្សស្រីជាច្រើនស្រឡាញ់ឯងដ៏ស្មោះដែរ
ប្រហែលជាមែនហើយនាងជាអីមិនអញ្ចឹងគួរតែឲ្យខ្ញុំនឹងបងប្រុសនាងជីសេះនាងជារទេះរបស់ខ្ញុំវិញទៅអ្នកប្រុសអ៊ុំគួរតែឲ្យខ្ញុំជីសេះលោកជីរទេះសេះវិញនាងនិយាយស្អីហាមិចនឹងឲ្យមនុស្សស្រីជីសេះខ្ញុំបានជីសេះរទេះទៅវិញបងស្រីបំណងល្អរបស់អ្នកប្រុសអ៊ូឲ្យកុំបដិសេធអីអញ្ជើញមកខ្ញុំគ្រៀននាងសពសាយបញ្ជារបស់ព្រះអង្គតែងតាំងកលយ៉ាងនៃអ្នកនាងអ៊ីហ៊ួនជាស្រីស្នំប្រទៀនដំណាក់ចុងហឺអរប្រគុណព្រះអង្គនាំគ្នាក្រោកឡើងអាយ៉ាអ៊ីហ៊ួនអាចចូលបម្រើ3ថ្ងៃជាប់គ្នាពួកយើងស្មានថាព្រះអង្គសពតិនឹងអញខ្លាំងណាស់ស្មានមកដល់ថាគឺតែងតាំងជាស្រីស្នំដែលមានឋានៈទាបជាងគេស្នំតែយ៉ាងណានិយាយចំពោះខ្ញុំក៏ដូចគ្នាទេនៅនាងអ៊ីហ៊ួននាងមិនចាំបាច់អស់សង្ឃឹមទេចាប់តាំងពីព្រះអង្គគ្រប់គ្រងរាជការមកក៏មិនដាល់កោះហៅមនុស្សតែម្នាក់មកបម្រើថ្ងៃជាប់គ្នាដែរនេះគឺបញ្ជាក់ថាព្រះអង្គនៅមានភាពខុសប្លែកចំពោះនាងអ៊ីហ៊ួនដដែលធ្វើត្បិតតែតែងតាំងជាស្រីស្នំមើលទៅគឺនាងអ៊ីហ៊ួនមានអ្វីដែលធ្វើឲ្យព្រះអង្គសោះប្រតិខ្លាំងឲ្យតែនាងអ៊ីហ៊ួនអាចទទួលយកមេរៀនមើលទៅព្រះអង្គគឺប្រកាសជារាជទាននៅរបស់ល្អៗជាច្រើនទៀតឲ្យនាងហើយអ្នកណាចង់យកចិត្តព្រះអង្គព្រះនារីនោះតើខ្ញុំមិនខ្វល់ពីឋានៈអ្វីនោះទេដំណាក់យ៉ងហើយជាដំណាក់របស់បងស្រីស៊ីព្រះអង្គតូចរៀបចំឲ្យខ្ញុំតែដំណាក់យ៉ងហើយដែលចៃដន្យល្អជាឲ្យខ្ញុំធ្វើជាម្ចាស់ស្ត្រីទៅទៀតនៅនាងអ៊ីហ៊ួនដំណាក់យ៉ងហើយបានរៀបចំរួចហើយឆាប់ទៅតាមខ្ញុំភ្លាមទៅក្រុមខាន់លោកអាម៉ាត់លីហើយប្រតិស្ពានមកដល់ថាព្រះអង្គរៀបចំឲ្យឯងដែលដំណាក់យ៉ងហើយសោះលោកនេះបងប្អូនពួកយើងនៅជាមួយគ្នាទាំងយប់ទាំងថ្ងៃហើយណាមែនហើយដំណើរខ្ញុំស្អប់ប្រាំងតូចនោះណាទីបំផុតគេរៀបចំអែមនេះពេលនេះខ្ញុំនឹងស្អប់គេហើយចាប់ផ្ដើមម្នាក់ទៀតហើយអ្នកគ្រូទី6យ៉ាងណាពួកគេចាញ់តើអស់ហើយអ្នកគ្រូចាំអង្គុយតើមិននឹងសំថាកូនសើអង្គុយគ្រូឈប់បែបនេះតើអីហ៊ូននេះគឺនៅក្រុងជីជីងមិនមែននៅជ្រលងព្រំមីងជូទីទីនេះគ្មានគ្រូនឹងសិស្សទេទីនេះមានតែស្នំអែកលីស្រីស្នំហ៊ួននិងលោកជីសៀប៉ុណ្ណោះឲ្យតែចង់ចាំចំណុចនេះទុកទៅកាយវិការឯងមិនមានចំណុចខ្សោយចាំទុកត្រូវប្រញាប់សម្រាប់ខ្លួនជីវិតក្នុងរាជវាំងនិយាយស្ដីត្រូវប្រុងប្រយ័ត្នគ្រប់យ៉ាងត្រូវទុកការសម្រាប់ភារកិច្ចជាធំកូនសិស្សចាំទុកហើយឯងមកខ្លួនជាកូនសិស្សទេបើអស់អ្នកខាងក្រៅស្ដាប់លឺនោះឯងនឹងមានបញ្ហាធំហើយលោកជីទុកចិត្តចាស់ស្នំអ៊ីហ៊ួនគឺគ្រាន់តែមិនតន់សម្រាប់នឹងឋានៈថ្មីរបស់គេតែប៉ុណ្ណោះខ្ញុំនឹងអប់រំគេតាមស្រួលអរប្រគុណស្នំឯងអែនិយាយសាច់ការវិញវិន័យនៅក្នុងរាជវាំងឆេងគឺត្រូវមានឋានៈចាប់ពីកម្រិត3ឡើងទៅទើបអាចមានសិទ្ធិធ្វើជាម្ចាស់នៃដំណាក់មួយចូលទៅនៅក្នុងដំណាក់មួយធំទៀតពេលនេះគឺបងគ្រាន់តែជាស្នំឯងដែលមានកម្រិត7ពេលនេះបានត្រឹមតែនៅដំណាក់តូចតែប៉ុណ្ណោះប៉ុន្តែល្អត្រង់ដំណាក់ចុងហើយនេះគឺមានតែបងជាម្ចាស់តែប៉ុណ្ណោះប៉ុន្តែបងស៊ីគេថាកម្ដោះស្ដាច់ដូចជាកម្ដោះខ្លាបងនៅក្នុងរាជវាំងកម្ដោះស្ដាច់តាលំបាកដែរទេដើម្បីកិច្ចការរបស់មហាមេងលំបាក់យ៉ាងណាក៏មិនសមនឹងនិយាយដែរអ
លោកអាម៉ាត់នេះសួស្តីលោកអាម៉ាត់នេះលោកជារិទ្ធពេតលីដែលមកថ្មីថាមែនទេមែនហើយខ្ញុំនៅស្រុកអ៊ីលីងនៅសៀស៊ីទើបទៅចូលមកដំណាក់រិទ្ធពេតសង្ឃឹមថាលោកអាម៉ាត់ជួយណែនាំផងគួរសំពេចហើយអេមិញនេះលោកនិយាយថាលោកជាអ្នកស្រុកអ៊ីលីងរបស់សៀស៊ីមែនស្ដាប់តាមសម្ដីរបស់លោកក៏ជាអ្នកស្រុកសៀស៊ីដែរអូខ្ញុំក៏ជាអ្នកស្រុកសៀស៊ីដែរចូលរាជវាំងរាប់សិបឆ្នាំទៅហើយស្មើមកដល់ថាបានជួបអ្នកស្រុកនៅក្នុងរាជវាំងសោះមើលទៅខ្ញុំនៅលោកអាម៉ានគឺពិតជាមានវិស័យមែនមិនត្រឹមតែតកុលដូចគ្នាហើយជាអ្នកស្រុកជាមួយមិនដឹងថាស្រុកកំណើតរបស់លោកនៅត្រង់ណារបស់អ៊ីលីងទៅខ្ញុំនៅក្នុងភូមិចៅជីរបស់អ៊ីលីងចៃដនខ្លះណាស្រុកកំណើតខ្ញុំក៏នៅចៅជីវអូនៅផ្ទះលោកមានអ្នកណាខ្លះថាមិនទៀងខ្ញុំអាចស្គាល់ណាមិនអាចទេខ្ញុំចូលរាជវាំង30ឆ្នាំទៅហើយនៅពេលនោះស្រុកកំណើតជួបប្រទះរងគ្រោះថ្នាក់ដល់កងទ័ពអ្នកផ្ទះរបស់ខ្ញុំត្រូវកូនចៅរបស់ចាងសៀងចុងសម្លាប់ចោលអស់ទៅហើយគ្មានសល់ម្នាក់ទេខ្ញុំមិនប្រយ័ត្ននិយាយដល់រឿងជីវិតរបស់លោកពិតជាសុំទោសហើយអោះមិនអីទេមិនអីទេរាជពេទ្យលីលោកគឺជាអ្នកស្រុកទី1ដែលខ្ញុំបានជួបនៅក្នុងរាជវាំងនេះហើយហើយមានប្រកូលលីទៀតបាននិយាយទៅកាលពី500ឆ្នាំមុនពួកយើងគឺជាអ្នកផ្ទះតែមួយទៀតផងលោកទុកចិត្តចុះថ្ងៃក្រោយខ្ញុំប្រកាសជួយមើលថែលោកអរគុណលោកអាម៉ាត់ហើយរូបសម្រស់របស់មនុស្សម្នាក់ស្អាតយ៉ាងណាក៏មាននៅតែចាស់ដដែលយើងគួរតាមរកភាពរីករាយក្នុងជីវិតតែមិនមែនគឺព្រោះតែភាពខ្វះខាតលើផ្ទៃមុខក៏មិនរីករាយនោះទេណានាងតាមពិតនាងគ្រាន់តែមានស្នាមតូចមួយលើថ្ពាល់តែប៉ុណ្ណោះតែទម្រង់មុខរបស់នាងគឺស្រស់ស្អាតស្អាតលើគេឯងណានាខ្ញុំគឺអ៊ូអ៊ីងឈីតែនឹងជិនអេយប់យ៉ាងនេះហើយមិនបានរំខាននាងសម្រាប់ទេអូអញ្ចឹងចូលខ្ញុំបានចូលទៅទេជីវៀងត្រូវមនុស្សរឿងច្រើនមើលឃើញប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់នាងអត់ត្រូវហើយខ្ញុំឃើញម្សិលមិញបំពេចរបស់នាងត្រូវចោលដុតនេះគឺជាក្អែកដែលខ្ញុំត្រៀមសម្រាប់នាងមិនដឹងថានាងចូលចិត្តដែរឬមិនក៏អត់ទេអរគុណអ្នកប្រុសអញ្ចឹងយប់ណាស់ហើយខ្ញុំរៀនសិនហើយចាប់សិនអ្នកប្រុសអ្នកប្រុសជើងរបស់លោកចាំមិនហើយនិយាយទៅក៏រៀនខ្លួនដែរខានជាសេះយូរណាស់មកហើយរលាត់ស្បែកបន្តិចក៏វាមិនអីដែរអូអញ្ចឹងថ្ងៃស្អែកលោកជិះរទេះសេះខ្ញុំជិះសេះវិញនោះមិនបានទេស្បែករបស់អ្នកនាងប្រកបជាខ្ចីជាងខ្ញុំទៅទៀតផងមិននឹងសមថាឲ្យមនុស្សស្រីជិះសេះទេអញ្ចឹងខាងស្អែកពួកយើងជិះរទេះសេះជាមួយគ្នារបស់ជើងរបស់លោកចាំពេលជិះហើយចាំជិះសេះវិញក៏មិនយឺតពេលដែរនិងខ្លាចក្រែងទៅមិនសមទេដឹងមិនអ្វីដែរមិនសមទេក្រែងលោកខ្ញុំនិយាយហើយហ៎ពួកយើងគឺជាមិត្តភក្តិបើខ្វល់ពីឋានៈថ្លៃថោកទាំងអស់នោះនេះដូចជាសម្រាយពេកហើយអញ្ចឹងហេតុផលដូចគ្នាអាចតែពួកយើងគ្មានកំណត់អក្រក់ក្នុងចិត្ត
តើចាំបាច់ខ្វល់ពីភាពខុសគ្នារវាងប្រុសនិងស្រីនិងសម្ដីរបស់គេធ្វើអីទៅនេះនេះពុតជាជ្រះស្លាស់មែនតែខ្ញុំប្រកាន់ពេកហើយអញ្ចឹងប៉ុណ្្នឹងសិនចុះណាខ្ញុំលាហើយរីចបែតនេះឆាប់ជាប្រាប់ឆ្នាំរបស់លោកតាមខ្ញុំតាមដំណាក់ចុងហើយព្រាមមិននេះស្រំ ID ជាប់នឹងឃាតកក្នុងរាជសួរអាម៉េចសំណងល្អដែររបស់វាមិនចំចំណុចសំខាន់នោះរបស់របស់គេខ្ញុំបានមើលថែរួចហើយតែព្រោះតែបាត់បង់ឈាមច្រើនសន្លប់មិនទាន់ដឹងខ្លួនតែដំណាថ្លើមធំជាងនេះនោះហ៊ានធ្វើឃាតស្នំឯងនៅក្នុងសួនច្បារផងយប់នេះព្រះអង្គក៏ហៅស្នំឯងទៅដំណាក់ស៊ីផៅលេងអុកលេងនៅពាក់កណ្ដាលអត្រាទៅឲ្យត្រង់មកវិញសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត